ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាជាពិសេសមិត្តភ័ក្តិឬក៏អតិជនចាស់ថ្មីទាំងអស់របស់ EMUT Center ចាថ្ងៃនេះនាងខ្ញុំមនថារ័តឬក៏ Jenny រ័តចាជានាយិការបស់ហាង EMUT Center ចាដែលជាមជ្ឈមណ្ឌលដែលបម្រើជូនអស់លោកអ្នកនៅសេវាកម្មផ្នែកថែសម្ផស្សចាដោយមិនវះកាត់ចាហើយថ្ងៃនេះផងដែរនាងខ្ញុំចេញវីដេអូឃ្លីបមួយនេះដើម្បីជម្រាបជូនបងប្អូនទាំងអស់គ្នាអំពីសេវាកម្មដែលយើងនឹងមានការបញ្ចុះតម្លៃពិសេសសម្រាប់ឱកាសបុណ្យអុំទូកខាងមុខនេះចា៎អញ្ចឹងសូមអ្នកទាំងអស់គ្នាដែលរងចាំនៅការបញ្ចុះតម្លៃពិសេសចា៎អាចអញ្ជើញមកទទួលសេវាកម្មចា៎សម្រាប់ខែរដូវបុណ្យអុំទូកនេះចាគឺនៅ EMUT Center យើងមានការបញ្ចុះតម្លៃជាច្រើនទៅលើការលើកខ្ទង់ចំហជាមួយនឹង Sweet Leaf ចារហូតដល់ 50% ចាហើយ 50% ផងដែរទៅលើការម៉ាស្សាបញ្ចូល Collagen ចាហើយដូចគ្នាផងដែរការធ្វើចិញ្ចើមចាប៉ាក់ផ្លុំចិញ្ចើមយើងបញ្ចុះតម្លៃរហូតដល់ 50% ដូចគ្នាចាប៉ាក់ផ្លុំចិញ្ចើម eyeliner ឬក៏ប្រវោមាត់ហើយយើងមានការបញ្ចុះតម្លៃចាការថែមជូនពិសេសសម្រាប់អ្នកដែលចង់ធ្វើការម៉ាស្សាបញ្ចូលវីតាមីនចាលោកអ្នកអញ្ជើញទិញ2ដងនឹងទទួលបានការថែមជូនម្ដងដោយឥតគិតថ្លៃចាហើយមានសេវាកម្មចាជាច្រើនផ្សេងទៀតនៅ EMUT Center របស់យើងចាជំរាបជូនដល់អ្នកទាំងអស់គ្នាដែលគាត់មានបញ្ហាខ្មៅស្លាក់នៅក្រោមភ្នែកលែងជាបញ្ហាទៀតហើយចា EMUT Center អាចជួយលោកអ្នកបានចាជាមួយនឹងបច្ចេកវិទ្យាថ្មីទំនើបរបស់ប្រទេសបារាំងចាគូផ្សំជាមួយនឹងបច្ចេកវិទ្យារបស់ប្រទេសជប៉ុនគឺថាទិន្នជួនអ្នកទាំងអស់គ្នានៅលទ្ធផលចាការពេញចិត្តជាមួយនឹងអ្វីដែលជាធម្មជាតិរបស់អស់លោកអ្នកផ្ទាល់ចាគឺជាសេវាកម្ម Super IPOF Plus ដែលជាសេវាកម្មថ្មីមួយទៀតដែល EMUT Center របស់យើងបានខំស្រាវជ្រាវចាក៏ដូចជាយើងនាំយកបច្ចេកវិទ្យាថ្មីថ្មីពីប៉ែកអឺរ៉ុបក៏ដូចជាជប៉ុនចាតែបច្ចេកវិទ្យានេះនៅបណ្ដាប្រទេសផ្នែកអឺរ៉ុបគឺគាត់និយមប្រើប្រាស់ជាយូរឆ្នាំមកហើយចាដូច្នេះថ្ងៃនេះ EMUT Center របស់យើងបាននាំបច្ចេកវិទ្យានេះចូលមកបម្រើជូនអតិជនទាំងអស់គ្នាក៏ដូចជាមិត្តបរិសុទ្ធមិត្តរីដែលគាត់មានបញ្ហាខ្មៅស្លាក់នៅក្រោមភ្នែកអាចអញ្ជើញមកទទួលសេវាកម្មចាចាក់បំបាត់ខ្មៅស្លាក់នៅក្រោមភ្នែកបានចាក៏ដូចជាភ្នែកដែលមានបញ្ហាប៉ោងឬក៏បញ្ហាថ្នាក់ភ្នែកចាដែលមើលទៅឃើញចាស់ជាងវ័យដូច្នេះអ្នកនរអស់គ្នាឡើងមានជាការបារម្ភទៀតហើយអាចអញ្ជើញមកសាកសួរព័ត៌មានផ្សេងៗតាមរយៈ page របស់យើងខ្ញុំផ្ទាល់ចាសូមអរគុណសូមអ្នកនរអស់គ្នាជួយ share និងជួយ like វីដេអូនេះឲ្យបានច្រើនផងដើម្បីជំរាបជូនជាដំណឹងជូនដល់អ្នកនរអស់គ្នាចាអរគុណជំរាបលា